بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين، نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់មេរៀនថ្មីមួយទៀតគឺនិយាយអំពីការសយុទ្ធសាសវី معنى សាសវីសាសវីមានន័យថាផ្លិចជាងការសយុទ្ធនេះដោយមូលហេតុផ្លិចឬក៏ច្រឡំប្រការណាមួយនៅក្នុងសម្រេចយ៉ាងរបស់យើងចុះហុគមវាត្រូវតែសយុទ្ធសាសវីប៉ុន្តែយើងត្រូវមើលអ្វីដែលអ៊ុលឡាម៉ាបានលើកឡើងនៅជាប់មកជាមួយនឹងផាសតាងដែលមានជាទង្វើរបស់នប៊ីយើងមូហាម៉ាត់ទុនសសឡាមផ្ទាល់ឬក៏ប្រសាសន៍របស់លោកដែលលោកបានណែនាំចា៎ហើយលិនសុំជម្រាបពីដើមតិចថាតើតើនៅបញ្ហាសយុទ្ធសាសវិនេះគឺមានការគិលះអ៊ុលឡាម៉ាបន្តិចបន្តួចជុំវិញបញ្ហាកលែងដែលត្រូវសយុទ្ធតែខ្លះកំណត់ចេះកំណត់ទៅតិចតួចអញ្ចឹងណាក៏ប៉ុន្តែវាតិចតួចមែនទេប៉ុន្តែអ្វីដែលយើងត្រូវដើរទៅជាមួយនឹងផ្ោះតាងគឺយើងមើលប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ទុនសសឡាមផ្ទាល់សឡាមហើយការផ្លេចនេះมันអាចនរណាមួយធានាបានថាទេលិនអត់ផ្លេចទេមិនបាច់រៀនទេហូបកុំសួរសាវីអត់ទេឬផ្លេចនេះវាចាំបាច់ណាស់ព្រោះមនុស្សហ្នឹងគេហៅតែមកពាក្យថា insan ណាភាសាអារ៉ាប់ insan មកពី nisya និង insan nasya មានន័យថាផ្លេចអញ្ចឹងសិ្វាត់មនុស្សហ្នឹងគឺផ្លេចហ្នឹងឯងជាអត់ផុតទេគាត់ថានៅក្មេងចាំច្រើនយានទៅទៅដល់ពេលចាស់ទៅវាការវិវត្តនៃការផ្លេចនេះវាកើនតែម្ដងកើនតែម្ដងយ៉ាងជាអត់ផុតទេសូម្បីតែរ៉ាសូលរបស់យើងគឺនប៊ីមូហាម៉ាត់សាឡាមក៏លោកមានពេលខ្លះក៏លោកភ្លេចដែរអានេះជាការងាររបស់មនុស្សមកផ្លុកទៅចិត្តឯងចា៎អ៊ុលឡាម៉ាអ៊ីស្លាមបានឯកភាពគ្នាចំពោះច្បាប់នៃការកំណត់ឲ្យសយុទ្ធសាសវីយើងមានន័យថាការកំណត់ច្បាប់សម្រាប់ការសយុទ្ធសាសវីនេះគឺអ៊ុលឡាម៉ាឯកភាពគ្នាថាវាពិតជាមានច្បាប់បានកំណត់មែនហើយដែលអ្នកសម្រេចយ៉ាងអ្នកដែលភ្លេចចំពោះបញ្ហានោះគឺត្រូវតែសយុទ្ធសាសវីតើយើងទៅលើប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់ទុនសសឡាមតើនប៊ីបានមានប្រសាសន៍ថាអ៊ីザណាស៊ីយ៉ាអាហាឌូគុំហ្វាល់យស្យុតសាជដតៃនីហើយនេះមានបញ្ជាក់នៅក្នុងគីតាបមូស្លីមតែមានន័យថាពេលណាម្នាក់ណាបានភ្លេចចូលឲ្យគាត់សយុត2ដងសយុតសាវីគឺមានន័យថាសយុត2ដងសយុតម្ដងហើយងើបមកវិញអង្គុយអន្តរាយទៅសយុទ្ធហើយបានចុះទៅសយុទ្ធម្ដងទៀតបានងើបមកវិញឲ្យសាឡាមយ៉ាងនេះមកដល់សយុទ្ធសាវីហើយលិនរំលឹកផងដែរថាការសយុទ្ធសាវីនេះគឺសោតនៅក្នុងពេលដែលយើងអោនសយុទ្ធនេះគឺសោតដូចយើងសយុទ្ធធម្មតាដែរសុបហានរ៉ាប៊ីអ៊ាលអាឡាចំនួន3ដងហើយចន្លោះដែលយើងមកងើបមកអង្គុយវិញយើងសោរ៉ាប៊ីអ៊ាលហ្វរលីរ៉ាប៊ីអ៊ាលហ្វរលីចំនួន2ដងគឺដូចគ្នាអត់កុំទេហ្នឹងបើថាសយុទ្ធនេះគឺបន្ថែមទៅលើអ្វីតែធ្លាប់មានដោយសារកំហុសដែលយើងបានតិចនៅក្នុងសម្ភារៈជាងយើងនឹងមើលថាមូលហេតុសយុទ្ធសាសវីនេះគឺមាន3ចំណុចដែលអ៊ុលឡាម៉ាបានលើកឡើងហើយភ្ជាប់មកជាមួយនឹងផាសតាងជាង3ចំណុចនេះកាលណាយើងជួបឧបករណ៍វាបើយឹបត្រូវតែសយុទ្ធសាសវីហើយអ៊ុលឡាម៉ាខ្លះថាកន្លែងខ្លះគឺมันចាប់ទុកជាបើយឹបទេវាមានសុណាត់ប៉ុន្តែដោយលើកឡើងខាងដើមថាមានការគិលគ្នាបន្តិចបន្តួចទៅប៉ុណ្ណោះឯងទី1ដោយសារការលើសមានន័យថាយើងធ្វើលើសអំពីអ្វីដែលមាននៅក្នុងសម្ភារៈយើងធ្វើលើសអានឹងគឺត្រូវច
ទីមូលហើយទី1ណាការសយុទ្ធសាសវិដោយសារយើងគឺធ្វើលើទី2ដោយសារការធ្វើខ្វះអាលើសក៏ត្រូវសយុទ្ធអាខ្វះក៏ត្រូវសយុទ្ធទី3ដោយសារការសង្ស័យសង្ស័យយើងដឹងថាវាមិនច្បាស់ហើយគេនឹងបញ្ជាក់ប្រាប់ថាសង្ស័យចំណុចយ៉ាងម៉េចអីយ៉ាងម៉េចហ្នឹងណាហើយលើសហ្នឹងលើសចំណុចណាដែលអាចសយុទ្ធបានហើយលើសចំណុចណាដែលសម្រាប់យ៉ាងហ្នឹងខូចណាវាមានមកវាហើយមិនមែនថាសត្វតែលើសសត្វតែអាចថាសយុទ្ធសាសវិទាំងអស់អត់ទេចា៎តើពេលណាដែលចាំបាច់ត្រូវសយុទ្ធសាសវិចាំបាច់ត្រូវសយុទ្ធសាសវិគឺទី1វាមានដំណាក់កាលដែលត្រូវសយុទ្ធសាសវិណាមិញមើលចំណុចទី1នៅពេលបន្ថែមទង្វើណាមួយរបស់សាឡាតដូចជាបន្ថែមរុកឬសយុទ្ធឬឈរឬអង្គុយហើយយ៉ាងម៉េចជ្រុលលើសដោយអចេតនាក្រោយមកបានដឹងថាអូធ្វើនេះធ្វើលើសហើយអញ្ចឹងគេហៅថែមអញ្ចឹងណាពុរុកជារុគុណកាលណាយើងថែមដោយចេតនាខូចហើយសម្រាប់យ៉ាងបើយើងប្រការដែលនាំឲ្យខូចសម្រាប់យ៉ាងគឺថែមរុគុណថែមអីលើសណាគាត់ប៉ណ្ណានេះជ្រុលណាមកជ្រុលខុសជ្រុលដោយអចេតនាក្រោយមកបានដឹងគេយោងទៅតាមប្រសាសន៍របស់នាវីយើងមូហាម៉ាត់សាឡាមប្រសាសន៍របស់អ៊ីប្នុមស្អូតដែលគាត់បានលើកមកបញ្ជាក់បន្ទាប់មកបាននាវីឆ្លើយប្រាប់ណាយើងមើលចំណុចទី1ណាដោយសារវាលើសអ៊ីប្នុមស្អូតក៏បាននិយាយថាសល្លាប៊ីណារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីសឡាមខំសាន់ហ្វាឡាំម៉ាអ៊ីនហ្វាតាឡាតាវស្វាសលកោមូបៃណហុំហ្វាកាលាម៉ាសាណូគុំហ្វាកាលូយ៉ារ៉ាស៊ូលុលឡោះហ៊ែលស៊ីដាហ្វីសសឡាតឆៃអ៊ុនកាលាឡាកាលូin fa innaka qad sallaita khamsan fan fatala fasajada sajadataini thumma sallama thumma qala innama ana basharun mithlukum ansa kama tansawna fa idza nasiya ahadukum falyasjud sajadataini rawahu muslim មានន័យថា Rasulullah sallallahu alayhi wa sallam អានេះសម្ដីបអ៊ីប្នុមស្អូតណាគាត់ថារ៉ាស៊ូលុលឡោះសល្លាល់ឡោះអាឡៃហ៊ីវ៉ាសសាឡាមបានសឡាតជាអ៊ីម៉ាំរបស់ពួកយើងរហូតដល់5រកាត់មានន័យថាកាត់ទី4ហើយឡើងដល់កាត់ទី5ទៀតរកលើសណាមានន័យសម្បាយ៉ាងនេះគឺសម្បាយ៉ាងឧលមាខ្លះសម្បាយ៉ាងស៊ូហូតឧលមាខ្លះគាត់ថារីវ៉ាយ៉ាត់នេះគឺសម្បាយ៉ាងអាសារប៉ុន្តែសម្បាយ៉ាង4រកាត់នៅនៅនប៊ីធ្វើលើសនេះណាលុះពេលលោកងាកចេញពីសឡាតមានន័យថាពេលដែលលោកឡើងទៅ5រកាត់ហ្នឹងក៏សះបត់តាមទៅដែរអត់ដឹងថានិយាយនេះយ៉ាងម៉េចសួរយ៉ាងម៉េចពេលសម្បាយ៉ាងណាលោកឡើងទៅទីរកាត់ទី5ក៏សះបត់ទៅតាមស្រាប់តែនៅក្នុងក្រុមក្រោយពីសម្បាយ៉ាងចប់នៅក្នុងក្រុមមានម៉ាក់មុំទាំងអស់ហ្នឹងនាំគ្នានិយាយរអ៊ូរតំអ្នកខ្លះខាងហៅនិយាយទៅមិនដឹងថាសួរគ្នាមិនសម្បាយ៉ាងយ៉ាងម៉េចអីយ៉ាងម៉េចបានគេខ្លាចខុសធម្មតាដល់ពេលសម្លេងទៅមួយទៅមួយនោះស្រាប់គ្នាអត់យល់ទេមានន័យថាមិនដឹងថាមួយណាពិតប្រាកដប៉ុន្តែហ៊ានសួររ៉ាស៊ូលឡោះទេរ៉ាស៊ូលុលឡោះហិសសឡាមក៏ងាកមកឃើញសាវ័តចម្លែកអញ្ចឹងក៏លោកក៏អត់ដឹងថាលោកភ្លេចដែរក៏លោកក៏បានងាកមកហើយបានមានប្រសាសន៍ថាពួកអ្នកមានរឿងអ្វីបានវាធម្មតាសម្បីយ៉ាងហើយសិគៀតសម្បីយ៉ាងហើយអង្គុយស្ងៀមស្ងាត់អីជាទម្លាប់របស់សាវ័តបំណងនេះនេះសូមមាត់អ៊ូអអញ្ចឹងតែវាសួរថាមានរឿងអីពួកសាវ័តបាននិយាយថាអោរ៉ាស៊ូលុលឡោះតើគេបន្ថែមកិច្ចការនៅក្នុងសឡាតឬមានតែតែសម្រាប់យ៉ាងថែមឬអត់យ៉ារ៉ាស៊ូលឡោះលោកបានឆ្លើយថាគ្មានទេវាអត់មានថែមទេ
ពួកគេបាននិយាយថាប្រាប់ហើយណាប៉ិនណាលោកបានសឡាត់រហូត15រកាត់មិនបាញ់មិញនេះតែវាលោកសម្រាប់យ៉ាងរហូត15រកាត់ឃើញទេអញ្ចឹងលោកក៏ងាកទៅវិញឱនសយោតពីរដងរួចឲ្យសឡាត់ឃើញទេអញ្ចឹងមានន័យថាសួរថានាវីសម្រាប់យ៉ាងឡើងវិញទេអត់ទេសួរថានាវីសម្រាប់យ៉ាងឲ្យភ្លាមសាវ័តប្រាប់ឬក៏រហូតដល់ឆ្លងកាត់ការនិយាយការសួរនេះនាំទៅវិញទៅមកឲ្យបាននាវីងាកមកមកឲ្យសយោតសាវីឲ្យសឡាត់គឺវាប៉ិនអញ្ចឹងដែរអញ្ចឹងវាមិនមែនគៀកទេអញ្ចឹងកន្លែងហ្នឹងអូឡាម៉ាខ្លះអូឡាម៉ាគាត់បានលើកឡើងថាគំលៀតដែលអាចថាយើងងាកមកសយោតវិញដោយមិនបាច់សម្បាយ៉ាងឡើងវិញទេណាមានរយៈពេលខ្លីមិនយូរទេអូណា4 5នាទីទៅពួកនេះស្កាលរហូតដល់សន្តានាគ្នាសួរគ្នាទៅវិញទៅមកហ្នឹងឃើញទេនបីមកដល់គឺសម្បាយ៉ាងតហ្មងមានន័យថាអោនសយោតពួកគាត់សានសម្បាយ៉ាងរហូតដល់5ទៅហើយអញ្ចឹងមកវិញឲ្យមានសល់អីក្រៅពីសាវីពីរដងឲ្យសឡាមទៅម្ដងនេះជាទង្វើរបស់លោកបន្ទាប់មកលោកបានមានប្រសាសន៍ថារូបខ្ញុំក៏ជាមនុស្សដូចពួកអ្នកដែរតែវាថាអញ្ចឹងណាចឹងខ្ញុំភ្លេចដូចពួកអ្នកភ្លេចដែរដូច្នេះពេលអ្នកណាម្នាក់ភ្លេចចូលឲ្យគេអោនសយោតពីរដងហើយនេះជាប្រសាសន៍របស់នប៊ីយើងឃើញទេអញ្ចឹងលោកក៏ជាមក្លុករបស់អល់ឡោះមានសិហ្វាត់ភ្លេចដូចគ្នាអញ្ចឹងកាលណាភ្លេចត្រូវតែបំពេញវិញដោយសយោតសាវីអានេះមិនមែនឡើងទៅរកាត់ទី5ហ្នឹងដោយចេតនាទេបើឡើងដោយចេតនាសម្បាយ៉ាងនឹងខូចហើយព្រោះយើងថែមហើយរូបុនខូចហើយនេះដោយសារលោកភ្លេចអញ្ចឹងករណីនេះមិនប្រសិនបើយើងមើលណាពេលណាដែលយើងធ្វើលើសអ្វីដែលនប៊ីធ្វើនេះលោកធ្វើលើសរហូតដល់15អញ្ចឹងចុះមកវិញនឹងឲ្យសយុទ្ធសាវី2ដងហើយមកអង្គុយឲ្យសាឡាមទៀតឲ្យសាឡាមក្រោយនឹងក្រោយសយុទ្ធសាវីដោយសារលោកធ្វើលើសតើនេះមិននេះកន្លែងនេះណាហើយលិនជឿជាក់ថាជៀសមិនផុតទេមិនពីបាត់យើងណាជាមផុតទេហើយកាន់តែចាស់នេះគឺកាន់តែកើនហើយរឿងភ្លេចនេះយើងសូមរលាស់កុំឲ្យចាប់ភ្លេចព្រោះជាមផុតទេចឹងនេះគឺជាអ្វីដែលនបីយើងមហាមសសឡាមលោកបានបញ្ជាក់ប្រាប់ទៅក្នុងហាទេសនេះក៏បង្ហាញប្រាប់យើងទាំងអស់គ្នាថាពេលណាហើយដែលយើងឆ្ងល់ហូបកុំណាមួយមិនត្រូវសួរឃើញទេសម្បត្តិសួរសម្បត្តិសួរសួរនបីភ្លាមតែម្ដងព្រោះច្បាប់នៅលើរ៉ាស៊ូលុលឡោះហិសសឡាមมันអាចយកហេតុផលមួយថាទេគេមិនឲ្យសួរទេទួននឹងអត់ទេត្រង់ទួននឹងចេះមិនចេះរឿងរបស់គាត់ចេះក៏ប្រាប់គេទៅបើមិនចេះប្រាប់ថាលិនអត់ចេះទេកន្លែងហ្នឹងឬមើលទៅទៀតទៅវាអត់ខុសអីទេត្រង់ថាមិនឲ្យសួរខុសហើយព្រោះនប៊ីលោកឲ្យសួរសម្បត្តិសួរព្រោះនប៊ីជាគ្រូជាអ្នកអប់រំគឺជាគ្រូហើយនឹងជាអ្នកដែលច្បាប់នៅលើនប៊ីទាំងអស់ហើយសម្បត្តិលោកអត់អៀនខ្មាស់អីទេឲ្យតែឆ្ងល់គឺសួរតែម្ដងនៅក្នុងមេរៀននេះយើងឃើញច្បាស់ណាស់ប្រសិនបើការសួរត្រូវបានហាមច្បាស់ជានបីយើងមហាម៉ាសសឡាមលោកហាមហើយក៏ប៉ុន្តែលោកអត់ហាមទេត្រូវសួរណាមិនណាសួរអញ្ចឹងមានន័យថាអ្វីក៏ដោយដែលយើងឆ្ងល់យើងចង់ដឹងប៉ុន្តែគេហៅលក្ខណៈចង់ដឹងណាមិនមែនលក្ខណៈចង់ចាញ់ចាល់គ្នាទេមិនមែនចង់ឈ្នះចង់ចាញ់គ្នាអានឹងគេមកហៅថាសួរដើម្បីបានប្រយោជន៍ទេគឺអ្នកខ្លះសួរក្នុងចង់ចាញ់ចាល់គ្នាដោយដែលមានប្រវត្តិច្រើនជុំវិញបញ្ហាដែលអ្នកដែលចង់ចាញ់ការសហវត្តនប៊ីដោយដែលទួនធ្លាប់បានរំលឹកប្រាប់ហើយថាដូចជាសម័យអ៊ូម៉ាត់វិញគាត់ប៉បឃើញមិនមានអ្នកដែលមកពីមកធ្វើហាជីណាមកធ្វើហាជីមកធ្វើអ៊ុំរ៉ោះហ្នឹងគឺគាត់ចង់សាកហៅថាក្នុងន័យថាចាញ់ផ្ចាសហវត្តនប៊ីហ្នឹងគាត់សួរថាតើគូអណ្ដូងដែលបោះនប៊ីយូសុហ្វអាឡៃសាឡាមហ្នឹងនៅណាហើយនឹងកើតនឹងពីសម័យណាមុននោះសម័យនប៊ីយូសុហ្វណាប៊ីយូសុហ្វសាឡាមនោះហ្នឹងរាប់ពាន់ឆ្នាំនឹងប្រមាណនប៊ីមកហើយ
កូននប៊ីយ៉ាកូបនេះហើយមកសួរសាហាប់នប៊ីសម័យនេះសម័យអ៊ូម៉ាត់វិញគាត់តបតែសាហាប់គាត់អត់ដឹងតែអ្នកខ្លះគាត់យកចំណុចនេះដើម្បីមកលេងសាយទាំងកណ្ដឹងអញ្ចឹងខ្ញុំមិនដឹងដែរហើយខ្លួនឯងអត់សូវតែដឹងអត់ដឹងទេដល់អញ្ចឹងអ៊ូម៉ាត់វិញគាត់តបថាហៅមកជួបគាត់អ្នកសួរអញ្ចឹងហៅមកមកដល់គាត់ថាទៅកាប់ធៀងលម៉ៅឲ្យគាត់លុះឲ្យស្អាតមកដាក់តែប្រមាណគាត់ណាជប់សួរហើយគាត់ក៏អត់ប្រយោជន៍គាត់ថាហ្នឹងក៏អត់ប្រយោជន៍អីហ៎ជប់សួរឯងនឹងស្រាប់ហើយអ៊ូម៉ាត់វិញគាត់តបគាត់ជាថ្នាក់ដឹកនាំប៉ុន្មានថាធ្វើបាបគេទេប៉ុន្តែសំណួរគាត់ចង់យកវាអត់ប្រយោជន៍ចង់ចាញ់ចាល់គ្នាទេណាគឺមានច្រើនសម័យនោះក៏ប៉ុន្តែថ្នាក់ដឹកនាំឥស្លាមអល់ហាំឌូលីឡាគាត់ដោះស្រាយដោយឲ្យមនុស្សនឹងយល់ថាអ្វីដែលអត់ប្រយោជន៍គឺខ្ញុំយកមកចាញ់ចាល់គ្នាវាអត់មានអ្នកអីទេយ៉ាឥស្លាមអត់មានអីឥស្លាមរំចែកចាស់គ្នាទេប៉ុន្តែបើសិនជាគាត់ជឿអល់ហាំឌូលីឡាបើគាត់អត់ជឿនេះជាសិទ្ធិរបស់គាត់ដែរចំណុចទី2ឬមូលហេតុទី2ដែលត្រូវសយុទ្ធសាសវីឬដោយសារឲ្យសាឡាមមុនបំពេញសាឡាតអានេះមិនជួនកាលយើងមិនសម្រេចយ៉ាងបានអត់តន់ចប់ភ្លេចឲ្យសាឡាមអត់តន់ចប់សម្រេចយ៉ាងណាករណីនេះភ្លេចហើយអត់ទៀងទេមនុស្សយើងអត់ទៀងទេបញ្ហារឿងថាអាភ្លេចណាគឺវាអាចច្រើនកើតឡើងយ៉ាងពេលខ្លះសម្រេចយ៉ាងបាន2រកអាត់ឲ្យសាឡាមភ្លេចដល់ក្រោយមកបានដឹកឃើញជាងកន្លែងនេះត្រូវតែសយុទ្ធសាសវីដែលយើងទៅលើហាឌីសរបស់អ៊ីមរ៉ន បិន អ៊ូសៃនបាននិយាយថាអ៊ូសៃនសាឡាមារ៉ាស៊ូលុលឡោះសលឡោះអាឡៃសាឡាំហ្វី3រកាអាតមីនអ៊ុលអ៊ុស្រីទុំមកកាមហ្វដខលលហ៊ុជរ៉ហ្វកាមរ៉ជុលបស៊ីតុលយដៃនហ្វកាលអកូសរតិសសាឡាតយារ៉ាស៊ូលុលឡោះហ្វខរជាមូហ្ដបានفصلى الركعه التي كان ترك ثم سلم ثم سجد سجدتين السهو ثم سلم رواه مسلم رسول الله صلى الله عليه وسلم បានសាឡាតបានឲ្យសាឡាមក្នុងរកាទី3នៃសាឡាតអាសាសបត្តិក៏ថាចឹងតែថ្ងៃមួយនប៊ីធ្វើអ៊ីម៉ាមសម្រាប់យ៉ាងអាសាប៉ុន្តែដល់រកាទី3ឲ្យសាឡាមបន្ទាប់មកលោកក៏ក្រោកឈររួចចូលទៅក្នុងបន្ទប់មានឲ្យសាឡាមកន្លែងនេះសាវ័តគេថាអង្គុយតះយ៉ាត់ឯធម្មតាឲ្យសាឡាមហើយសាវ័តអត់មានតទេព្រោះក្នុងសម្ភារយ៉ាងអត់ដឹងថាធ្វើម៉េចស្រាប់តែបរោះមានដៃវែងម្នាក់បរោះហ្នឹងដឹងថាដៃរបស់គាត់ហ្នឹងវែងជាងគេជាងសាវ័តហៅថាជាបរោះដៃវែងម្នាក់អញ្ចឹងណាគាត់ក្លាហានគាត់សួយហ្នឹងគាត់ក្រោកឈរហើយឬក៏បាននិយាយទៅកាន់រ៉ាស៊ូលឡោះថាអោរ៉ាស៊ូលឡោះតើសាឡាតត្រូវគេបង្រួញឬមានន័យថាកាលធ្វើលើសថាគេថែមយ៉ារ៉ាស៊ូលឡោះអានិកសួរត្រង់ថាយ៉ារ៉ាស៊ូលឡោះគេបង្រួញសម្រាប់យ៉ាងគេកាត់បន្ថយចំនួនឬលោកបានចេញមកវិញហាក់មានកំហឹងយ៉ាងនិយាយថាក្នុងរីវ៉ាយ៉ាត់ផ្សេងទៀតនប៊ីថាអាបង្រួញក៏មិនបង្រួញខ្ញុំភ្លេចក៏អត់ភ្លេចដែរនប៊ីក៏គិតនិយាយចឹងណាដល់ពេលគាត់ហើយគាត់សង្ស័យទៅក៏សួរសាហាប់ផ្សេងទៀតតែក្នុងរីវ៉ាយ៉ាត់មួយទៀតថាក្នុងនោះមានអ៊ូម៉ាត់មានអប៊ូបាកាក៏សួរទៅសាហាប់ដែលគេហៅថាដូចច្បងអ្នកល្បីហើយជាពុកស្វៃរបស់គាត់ផងអប៊ូបាកាក៏ពុកស្វៃបណ្ឌវីអ៊ូម៉ាត់ក៏ពុកស្វៃបណ្ឌវីអញ្ចឹងក៏សួរថាម៉េចដូចអ្នកគេនិយាយយ៉ាងម៉េចនេះបានសាវ័តទាំងអស់ថាយ៉ារ៉ាស៊ូលឡោះអញ្ចឹងហើយដូចអ្វីដែលបរោះដៃវែងនឹងគាត់និយាយអញ្ចឹងថាភ្លេចមែនអញ្ចឹងនប៊ីក៏ចេញមកវិញហាក់ដូចកំហាហើយរួចក៏គាត់សាឡាតមួយរកាត់ថែមទៀតឃើញទេដែលលោកបានបោះបង់វានឹងថែមរកាត់ទៀតលោកក៏ឲ្យសាឡាមរួចឲ្យសយុទ្ធសាសវី2ដងបន្តមកឲ្យសាឡាមថែមទៀតសាឡាមនេះអមអបសិសាវី
ឃើញទេអញ្ចឹងករណីអ្នកណាឲ្យឲ្យសាលាមុនបញ្ឈប់សម្រាប់យ៉ាងដែលភ្លេចត្រូវតែសាលាមឲ្យសួរសាវីសាវីឲ្យសាលាមទៀតព្រោះអ្វីដែលនប៊ីបានធ្វើអញ្ចឹងមិនសួរឃើញហាឌីសនេះឃើញទេនប៊ីចូលទៅក្នុងបន្ទប់ហើយសាវិននិយាយគ្នាឲ្យសួរទៅសួរមករហូតដល់សួររស់សាលាមទៀតព្រោះផ្ទះរបស់រស់សាលាអ្នកធ្វើហាជីដឹងហើយបន្ទប់របស់គាត់គឺជាប់នឹងមេសិតតែម្ដងបើសាគេទុកច្រកមួយដើម្បីឲ្យលោកចូលផ្ទះរស់លោកឬក៏ចេញវិញចូលមេសិតតែម្ដងកន្លែងរោដោះនោះណាមិញអញ្ចឹងកន្លែងហ្នឹងគឺមានន័យថានប៊ីអត់សម្បិយ៉ាងឡើងវិញទេអត់យកមកណាសម្បិយ៉ាងឡើងវិញគឺសម្បិយ៉ាងតតែម្ដងគុំពីក៏ប៉ុន្តែត្រូវសយោតសាវីឲ្យសាឡាមហើយសយោតសាវីសយោតសាវីឲ្យសាឡាមទៀតអមសាឡាមដោយសារគាត់ឲ្យសាឡាមនៅពេលដែលអត់តន់ចប់សម្បិយ៉ាងជារូបភាពនេះបើសិនជាយើងជួបទុបីក្នុងរកាទី3ទី2ឬក៏ទី1ក៏ដោយត្រូវធ្វើដូចអ្វីដែលនប៊ីបានធ្វើតើនេះមិនព្រោះនេះជាអត់ប៉ុតទេគង់តែជួបទេបញ្ហានេះហើយការសម្បិយ៉ាងគឺមិនខូចទេដោយសារនប៊ីលោកធ្វើឲ្យមើលប្រសិនបើខូចលោកច្បាស់ជាសម្បិយ៉ាងឡើងវិញហើយណាប៉ុន្តែដោយសារអត់ខូចហើយលោកជាគំរូឲ្យយើងមើលហើយនប៊ីក៏បានរំលឹកថាសលូកម៉ារ៉ៃទូមូនីអសលីចូលពួកអ្នកសម្បិយ៉ាងដោយដែលខ្ញុំបានសម្បិយ៉ាងដោយអ្នកពួកអ្នកឲ្យបានឃើញសម្បិយ៉ាងគឺលំនាំនេះហើយដែលយើងយកមកគាត់យ៉ាងទី3មូលហេតុដែលត្រូវសយុទ្ធសាសវិញដោយសារការសោតខុសឬច្រឡំដោអត្តន័យដោយផ្លិចឬក៏ចាក់ផ្លិចគឺចាំបាច់ត្រូវសយុទ្ធសាសវិញព្រោះថាបើវាជាចេតនាគឺវានាំឲ្យខូចសម្បិយ៉ាងអញ្ចឹងការសោតជាពិសេសគឺហ្វាទីហាប្រសិនបើការសោតដោយច្រឡំដោអត្តន័យករណីនេះណាក្រោយមកបើយើងដឹងថាអូអត្តន័យវាដោយើងឡាហ្វសមាននេះថាពាក្យសម្ដីដែលយើងបញ្ចេញសម្លេងទៅហ្នឹងវាអត់គ្រប់ហោរោះឧទាហរណ៍វាទៅជាដោអត្តន័យអ្នកអូឡាម៉ាប្រយ័ត្នសូម្បីតែប៉ុណ្្នឹងក៏ដោយក៏ត្រូវសយុទ្ធសាសវិញដែរប៉ុន្តែសម្រាប់ការសូសរោះមិនប៉ះពាល់ដល់សម្បិយ៉ាងយើងទេឧសរោះជាសុណាត់មួយដែលយើងបានរៀនមកហើយការសូសរោះក្រៅពីសូរោះហ្វាទីហានេះគឺសុណាត់ទេអញ្ចឹងបានជាការរំលឹកទៀតថាសូរោះហ្វាទីហានេះគឺទាមទារយើងសូត្រហើយសូត្រទៀតសូត្រហើយសូត្រទៀតសូត្រជាប្រចាំដើម្បីឲ្យអណ្ដាតរបស់យើងនឹងវាយត្រូវហោរោះទោះធម្មតាមិនមិនមែនជាការស្រួលទេជាពិសេសកាលណាពីក្មេងអត់បានរៀនសូត្រកូរ៉ានអត់បានទន្ទិញអត់បានអីខ្លះទេដល់វ័យចំណាស់បានចាប់ប្រើរៀនពិបាកវាយរស់ហើយមិនមែនស្រួលទេយ៉ាក៏ប៉ុន្តែក៏មិនត្រូវថាំងលិនចាស់ហើយលិនអានមិនត្រូវទុកអញ្ចឹងអត់ទេគឺត្រូវតែប្រឹងយ៉ាខុសត្រូវអីគឺប្រឹងប៉ុន្តែយើងព្យាយាមកែម្ដងបន្តិចម្ដងបន្តិចណាមែនហើយជាការល្អប្រសិនបើយើងមានCD ឬក៏ឥឡូវនេះវាស្រួលហើយអ្នកដែលមានទូរស័ព្ទទំនើបហ្នឹងគាត់ថតសម្លេងឬក៏គាត់បើកទៅលើកន្លែងដែលជះគាត់សូត្រព្រោះសូត្រត្រូវណាយកមកស្ដាប់ហើយយកថាតាមអានេះជាការរៀនសូត្រសម្រាប់វ័យចំណាស់មួយណាសម្រាប់វ័យចំណាស់ជាពិសេសដូចអ្នកខ្លះគាត់មានម្ដាយចាស់អីគាត់ចេះប្រើអាចកូនរបស់គាត់ហ្នឹងថតឲ្យនឹងទុកឲ្យស្ដាប់ហ្វាទីហាស្ដាប់ហើយយើងថាតាមស្ដាប់ហើយស្ដាប់ទៀតណាព្រោះអ៊ុលឡម៉ាដែលអ្នកដែលចេះសូត្រនេះគឺគាត់សូត្រល្អណាពេលខ្លះគាត់សូត្រមិនប្រឹងទេប៉ុន្តែត្រូវហូរោះក៏មានដែរហើយអញ្ចឹងគួរតែស្ដាប់ហើយយើងសូត្រតាមស្ដាប់ឲ្យសូត្រតាមណាហើយការសូត្រកូរ៉ាននេះគឺសូត្រកាន់តែច្រើនអណ្ដាតរបស់យើងរលាស់កាន់បានត្រូវតែបើយើងអត់សូវសូត្រសោះអានេះគឺអណ្ដាតរបស់យើងភាសាមួយថាវានៅរឹងអញ្ចឹងណាយ៉ាសូត្រតែអញ្ចឹងកាលណាជួបបញ្ហានេះគឺត្រូវតែសយុទ្ធសាវីប្រការទី4ឬក៏មូលហេតុទី4ដែលត្រូវសយុទ្ធសាវីឬដោយសារបោះបង់កិច្ចការវាយប់ណារបស់សាឡាតបានមិនបោះបង់កិច្ចការវាយប់របស់សាឡាតមិនមែនបោះបង់រូបុនទេណាកាលណាបោះបង់រូបុនគឺខូចសម្បិយ៉ាងហើយឧទាហរណ៍ថារំលងរូបកមួយដែលចេតនាខូចហើយសម្បិយ៉ាងអីហ៎ឬក៏សយោតពីរដែលត្រូវសយោតក្នុងមរកាតសយោតតែមួយទេឡើងមកដោយចេតនា
អានេះខូចហើយសម្រាប់អានេះថាបោះបង់រូបគុណប៉ុន្តែចំណុចដែលសយុទ្ធសាសវិជំនួសសម្រាប់ជំនួសហើយសម្រាប់យ៉ាងនឹងអត់ខូចទេនោះគឺប្រសិនបើយើងបោះបង់ប្រការវយិបដោយអចេតនាដោយភ្លេចយ៉ាយោងតាមអ្វីយោងតាមហាឌីសដែលនាំមកដោយអ៊ីប៊នូហ្សុបៃរអ៊ីប៊នូហ្សុបៃរណាបាននិយាយថាសល្លាលានារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ្សាឡាំរកអតៃនីមីនបាឌីសសលាវ៉ាទីទុំម៉ាកោម៉ាហ្វាឡាំយ៉ាជលីសហ្វកោម៉ាណាសុម៉ាហូហ្វាឡាំម៉ាកដោសលាតហូវ៉ានាហ្សរណាតស្លីមហូكبر فسجد سجدتين وهو جالس قبل ان تسليم ثم سلم متفق عليه មានន័យថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានធ្វើជាអ៊ីម៉ាំរបស់ពួកយើងសម្រាប់សម្រាប់យ៉ាង2រកាត់នៃសម្រាប់យ៉ាងមួយចំនួនណាសម្រាប់បាន2រកាត់រួចលោកក្រោកឈរដោយមិនអង្គុយមានអង្គុយតះយ៉ាទី1លោកភ្លេចឡើងឈរតែម្ដងចេះតះយ៉ាទី1រូបគុណឬក៏វយិបរៀនមកហើយបីវយិបមែនរូបគុណទេណាតះយ៉ាទី1ពេលនោះមនុស្សម្នាក៏ក្រោកឈរជាមួយលោកដែរមានន័យថាម៉ាក់អ៊ុំទាំងអស់ឃើញតែពេលលោកក្រោកឈរក៏ឡើងឈរជាមួយដែរលោកពេលលោកបញ្ចប់សាឡាតរបស់លោកពួកយើងរងចាំការឲ្យសពាថាលោកបញ្ចប់កន្លែងនេះមិនមែនថាឲ្យសាឡាមហើយទេគ្រាន់តែសូត្រអត្តហ៊ីយ៉ាចុងក្រោយនេះចប់សាឡាវ៉ាត់ដោយនប៊ីឲ្យចប់ហ្នឹងសម្បត្តិគាត់ថាគាត់រងចាំការឲ្យសាឡាមរបស់លោករបស់នប៊ីព្រោះធម្មតាកាលណាសូត្រអត្តហ៊ីយ៉ាចុងក្រោយសាឡាវ៉ាត់ឲ្យចប់ហើយលោកឲ្យសាឡាមហ្នឹងសម្បត្តិគាត់ថាគាត់កំពុងរងចាំការឲ្យសាឡាមរបស់នប៊ីដើម្បីគាត់ពួកគាត់ឲ្យសាឡាមបន្ទាប់ពីនប៊ីស្រាប់តែលោកបានទឹកទ្វៀតនប៊ីបែរទៅជាសូត្រអល់ឡោះអក្បាត់រួចឲនសយូត2ដងក្នុងពេលលោកកំពុងអង្គុយមុនឲ្យសាឡាមបន្តមកលោកឲ្យសាឡាមឃើញទេអញ្ចឹងកាលណាយើងក្រោកឡើងតះយ៉ាត់អវ៉ាលីយើងក្រោកឈរដល់លើហើយណាមិញណាមិនបាច់ចុះវិញទេមិនបាច់ចុះវិញទេព្រោះយើងចូលរកុនមួយទៀតហើយតែប្រសិនបើគ្រាន់តែយើងគិនតែក្រោកតែកម្រើកខ្លួនពីអង្គុយមកមិនទាន់បានត្រង់ចូលរកុនឈរមួយទៀតទេយើងដឹងខ្លួនយើងចុះមកអង្គុយចុះបើយឹបយើងចុះមកអង្គុយដើម្បីបំពេញតះយ៉ាត់អវ៉ាលដែលជាប្រការបើយឹបនេះតែបើឡើងដល់ឈរត្រង់ហើយមិនបាច់ចុះមកវិញទេឧលមាខ្លះថាមិនបាច់ចុះមកវិញដាច់ខាតដោយសារអីនប៊ីលោកអាចចុះមកវិញទេព្រោះនេះជាប្រការវយិបទេប៉ុន្តែត្រូវបំពេញមិនដោយសយោតសុសាសវិដោយអ្វីដែលនប៊ីយើងមូហាម៉ាត់សុសឡាមលោកបានធ្វើនេះឯងដូច្នេះតាមរយៈទង្វើរបស់លោកនេះបង្ហាញថាបុគ្គលណាហើយបានបោះបង់តះយ័តទី1ជាកិច្ចការវយិបគឺគេយោងទៅលើចំណុចនេះសម្រាប់គ្រប់កិច្ចការវយិបទាំងអស់ដូចជាការបោះបង់ការទេសវិះនៅក្នុងរកកក្នុងសយោតការសោតនៅចន្លោះសយោតទាំងពីររមៀងសេរលីចំនួន2ដងហើយនឹងការសោតទឹកទបៀតបដូរកាយវិការទាំងអស់នេះសិតទៅជាប្រការវយិបកាលណាយើងភ្លេចត្រូវបំពេញមានដូចជាសាសវិប្រការសោតទឹកទបៀតនឹងទឹកទបៀតនៅទេសវិះនៅក្នុងរកកដូចជាសុបហានរមយ៉ាល់អាស៊ីមចំនួន3ដងអាទី1គឺវយិបទី2ទី3សុណាត់យើងរៀនមកហើយក្នុងរកកក្នុងសយោតដូចគ្នាSubhana Rabbiyal A'la ម្ដងវយិបទី2ទី3សុណាត់ទេតែប្រសិនបើបុគ្គលនឹងគាត់បោះបង់ដោយភ្លេចទាំងអស់មិនបានសូត្រមានន័យគាត់បោះបង់ប្រការវយិបហ្នឹងគេគាត់ត្រូវបំពេញវិញដោយសយោតសយោសាសវិថ្មីណាត្រូវសយោតសាសវិយ៉ាតែបើយើងបានសូត្រម្ដងហើយក្នុងរកក្តីក្នុងសយោតក្តីមានន័យថាយើងរួចវយិបហើយក
ការដែលយើងភ្លេចសុណាត់មិនចាំបាច់ត្រូវបំពេញវិញដោយសយុទ្ធសាវីទេយ៉ាពុសុណាត់គាត់តែយើងខាតប៉ះឡើងតែប៉ុណ្ណោះឯងទី5មូលហេតុដែលត្រូវសយុទ្ធសាវីចំណុចទី5ចាំបាច់សយុទ្ធសាវីពេលមានការសង្ស័យនៃចំនួនរកាត់ដោយមិនច្បាស់ថាតើគាត់សឡាត់បានប៉ុន្មានរកាត់អានេះហើយដែលយើងជួបច្រើនយ៉ាចំណុចនេះណាហើយវារៀងដូចជារញ៉េរញ៉ៃជាងឲ្យលើបន្តិចគេបញ្ជាក់បន្ថែមថាករណីនេះវាកើតឡើងក្នុងពេលកំពុងប្រតិបត្តិសាឡាតព្រោះថាគាត់បានប្រតិបត្តិវាមួយផ្នែកនៃសាឡាតហើយតែគាត់មានការមន្ទិលសង្ស័យក្នុងខ្លួនរបស់គាត់ថាវាគ្រប់ឬក៏វាលើសឬវានាំឲ្យនាតរបស់គាត់នេះគឺមានសម្ពាធក្នុងករណីមិនច្បាស់ដូច្នេះតម្រូវឲ្យសយុទ្ធសាវីយល់មិនចំនួនយើងកំពុងសម្ភាសយ៉ាងពោះរឿងដែលសង្ស័យនេះរឿងក្នុងពេលដែលយើងកំពុងសម្ភាសយ៉ាងមិនមែនរឿងក្រៅសម្ភាសយ៉ាងទេឧទាហរណ៍សម្ភាសយ៉ាងនោះបួនរកាត់ចាប់ពីកំពុងសម្ភាសយ៉ាងអារម្មណ៍មិនសមមូលទេដល់ចំណុចណាមួយស្រាប់ពីសង្ស័យថាបានប្រមាណរកាត់ហើយរកាត់ឡើងចឹងអញ្ចឹងករណីនេះតើយើងត្រូវធ្វើយ៉ាងម៉េចប៉ុន្តែឲ្យតែជួបសង្ស័យអញ្ចឹងគឺត្រូវតែសយុទ្ធសាវីប៉ុន្តែត្រូវកំណត់យកចំនួនមួយណាគឺបញ្ជាក់ប្រាប់ឥឡូវយើងមើលតទៅនឹងបញ្ហាការដែលកើតឡើងនៅក្នុងពេលសម្ភាសយ៉ាងនេះដោយសារនបីយើងមូហាម៉ាត់សុសឡាមលោកបានបញ្ជាក់នៅប្រសាសន៍មួយថាអ៊ីនអាហាដាគុមអ៊ីហ្សាកាមយុសលីយ៉ាអាសៃតានហ្វាឡាប៊ីសាអាឡៃហ៊ីហតតាឡាយ៉ាឌ្រីកំសលាហ្វាអ៊ីហ្សាវ៉ាជាដាហ្សាលីកាអាហាដាគុមហ្វាលយស្ជូដសាជីដាតៃនីវ៉ាហ៊ូវ៉ាជាលីសុនរវ៉ាហ៊ូប៊ូហ្វារីមានន័យថាជាការពិតអ្នកណាម្នាក់ក្នុងចំណោមពួកអ្នកពេលគាត់ក្រោកឈរសាឡាត់ចាប់ដើមសម្ភាសយ៉ាងណាសៃតនគឺបិសាចចូលមកដល់ហើយរឿងអ៊ីប្លីសនេះឲ្យតែចាប់ដើមសម្ភាសយ៉ាងគឺមកដល់ភ្លាមចាំមកនៅក្នុងហាឌីសខ្លះនប៊ីថាពេលដែលអាហ្សានសៃតនណាពេលដែលអាហ្សាននេះគឺវាខ្ទាតមកយោចតែម្ដងពេលអាហ្សានគឺទៅបាត់នៅមានអត់បាននេះក្រណអាហ្សានហើយភ្លេតមកដល់ភ្លាមគាត់ណាអ្នកអាហ្សានហ្នឹងចប់ភ្លាមគាត់មកដល់ហើយឃើញទេលឿនបំផុតគឺសៃតននេះហើយមានអាណាអាសាជាងអាហ្នឹងទេអាសាណាស់ហ្នឹងអត់មានដេកមានពួនអីទេអហើយនប៊ីបានបន្តថានៅពេលកាសម៉ាត់អល់ឡោះអក្បាត់អល់ឡោះអក្បាត់សម្រាប់យ៉ាងទៅបាត់ទៀតហើយទៀតទៅបាត់គាត់ណាកាសម៉ាត់ចប់មកដល់ភ្លាមសានោះអាសាពេកណាអមដល់ភ្លាមដល់មកដល់ភ្លាមចាប់ផ្ដើមណាចឹងហ្នឹងទេនេះនប៊ីបញ្ជាក់ប្រាប់ហើយណានប៊ីថាពេលដែលសម្ភះយ៉ាងមកដល់គឺសៃតនវាចូលមកដល់វាចាប់ផ្ដើមរំខានដល់គាត់ហើយដល់អ្នកសម្ភះយ៉ាងហើយឃើញទេរហូតដល់គាត់លែងដឹងថាតើគាត់សឡាត់ប៉ុន្មានហើយឃើញទេវាអារម្មណ៍វាបែកហ្នឹង3រកាត់ទៅ4រកាត់ឬក៏2ឬក៏1វាត្រូវអង្វែងទាំងអស់ដូច្នេះនប៊ីណែនាំដូច្នេះពេលណាម្នាក់នៃពួកអ្នកអ្នកណានៃពួកអ្នកទាំងអស់គ្នាជួបបញ្ហានេះចូលឲ្យគាត់សយុទ្ធសាសវិ2ដងក្នុងពេលដែលគាត់កំពុងអង្គុយមានន័យថាគាត់ត្រូវតែសយុទ្ធសាសវិចំនួន2ដោយសារតែគាត់ដែលអារម្មណ៍គេថាអារម្មណ៍មិនច្បាស់កន្លែងណាមួយឃើញទេត្រូវសយុទ្ធសាសវិប៉ុណ្្នឹងណាវិឲ្យសយុទ្ធសាសវិរំលឹកឡើងវិញជាមួយបញ្ហារឿងអ៊ីប្លីសសៃតាននេះចឹងបានអ៊ីស្លាមពេលដែលសម្ភាសយ៉ាងប្រចាំនេះគេឲ្យឈួរគៀកនប៊ីថាតរ៉ស៊ូអីហ៎ឲ្យគៀកគ្នាអីហ៎សូហ្វូបាកុំមានន័យថាឲ្យឈួរឲ្យស្មើជួរហើយឲ្យគៀកគ្នាទៀតតែយើងឃើញថា
ការដែលមីមកចូលរួមសម្រាប់យ៉ាងប្រចាំវិតិចប៉ុន្តែតតខ្លះគឺអត់ទេអត់យកចិត្តទៅដាក់កន្លែងនេះទេគេឲ្យគៀកនឹងជើងជើងនឹងជើងគៀកគ្នាហើយរហូតដល់សាវត្តថាស្មានៅស្មាគឺការយើងសម្រាប់យ៉ាងគឺប៉ះគ្នាហ្មងអែបគ្នាជាប់ហ្មងហើយអាជួរនេះអាជួរតម្រឹមនេះក៏ត្រូវតែតម្រឹមអញ្ចឹងមានន័យថាតម្រឹមទាំងជួរគៀកទាំងស្មាឲ្យគៀកគ្នាមានតែទេខ្លះណាប់ពីថាកុំទុកចន្លោះព្រោះអាស័យតនវាចូលចន្លោះហ្នឹងឯងឃើញទេអត់ដល់អ្នកខ្លះអត់ទេសម្រាប់យ៉ាងកុំលៀនគ្នាលេងមកទឹកពីទឹកជើងនៅគ្នាគ្នាម្នាក់អង្កលចូលម្នាក់ស្ទុះចេញម្នាក់អង្កលកូនម្នាក់ស្ទុះចេញក៏អត់យល់វាច្បាស់ខុសហើយកន្លែងនេះអត់បានអូសាវណាប់ពីណាប់ពីបានណែនាំសាវ័តតឹងរឹងណាស់កន្លែងនេះយ៉ាព្រោះកុំឲ្យសៃតនវាចូលជ្រៀតហើយវានាំរំខានយើងនេះដូចករណីហ្នឹងឯងអ្នកខ្លះក៏សម្រាប់យ៉ាងមិនដឹងប្រមាណកាត់ជារឿងមួយអ្នកខ្លះមិនដឹងថាពេលខ្លះហ្នឹងមិនដឹងទៅចប់កន្លែងណាទេគេតតោអ្នកខ្លះក៏ថា7រកានប៉ុណ្ណោះតើបានចប់ក៏ដឹងទៅចប់កន្លែងណាវាផ្លេចទៅវាច្រើនទៅវាច្រើនទៅអញ្ចឹងណាយ៉ាព្រោះអារម្មណ៍មិនដឹងអញ្ចឹងឯងចឹងចំពោះបញ្ហាសង្ស័យខាងលើនេះអូឡម៉ាបានលើកឡើងក្រោមចំណុចនេះសង្ស័យទៅធ្វើម៉េចចំណុចសង្ស័យណាសង្ស័យមិញសង្ស័យថាមិនដឹងនៅសម្បីយ៉ាងហ្នឹងបានប្រមាណចឹងគឺមានការលើកឡើងថាករណីការសង្ស័យរបស់គាត់មិនច្បាស់ខាងណាមួយមានន័យថាមិនដឹងថាលើសឬក៏ខ្វះគឺគាត់តម្រូវឲ្យគាត់គឺគាត់តម្រូវឲ្យគាត់នឹងយកខាងខ្វះមានន័យថាគឺតម្រូវឲ្យគាត់យកខាងខ្វះចង់និយាយថាបើមីឬក៏តកសង្ស័យថាមិនដឹងបានមួយឬក៏ពីរឧទាហរណ៍សង្ស័យមួយនិងពីរឲ្យយកមួយធ្វើថែមទៀតទៅព្រោះថា4ធ្វើ3ទៀតទៅគេពន្យល់ចឹងវិញណាបើយើងសង្ស័យរវាង4និង3ឲ្យយកថា3អានេះយើងសង្ស័យណាគាត់ពីថាប្រឌិតដើម្បីយកឆាប់ចប់មែនទេអានេះខុសហើយណាយើងសង្ស័យចឹងមានន័យថាយើងឲ្យយើងយកឲ្យចំនួនតិចណាបន្ទាប់មកយើងបំពេញបន្ថែមទៅដល់យោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលលោកបានមានប្រសាសន៍ថា إذا شق أحدكم في صلاته فلم يدري كم صلى ثلاثا أم أربعا فليطرح الشق وليبني على ما استيقن ثم يسجد سجدتين قبل أن يسلم أخرجه مسلم មានន័យថាពេលអ្នកណាម្នាក់ក្នុងចំណោមពួកអ្នកមានការមន្ទិលសង្ស័យមានការមន្ទិលសង្ស័យក្នុងសាឡាតរបស់គាត់ឲ្យគាត់ដោយគាត់មិនច្បាស់ថាគាត់បានសាឡាតហើយនឹងវា3រកាត់ឬក៏4រកាត់ករណីនេះណាទាំងករណីនេះគាត់ត្រូវបោះបង់ការមន្ទិលសង្ស័យចោលហើយរក្សាភាពច្បាស់លាស់បន្ទាប់មកឲ្យគាត់ឲ្យសយោត2ដងមុនឲ្យសាឡាមគេដូចនិយាយបាញ់មិញមិញបើសិននេះសង្ស័យ1ឬ2យក1ហើយមុនឲ្យសាឡាមត្រូវសយោតសាវីបន្ទាប់មកចាំឲ្យសាឡាមតែបើសង្ស័យរវាង3និង4យក3យកអតិចព្រោះយកអតិចនេះដឹងតែច្បាស់ថាយើងអត់ខុសហ្មងឯងតែបើយកខុសប្រឈមនឹងខ្វះតែបើយើងយកអាខ្វះទៅហើយរឿងអីដែលខ្វះទៀតយើងបំពេញបន្ថែមទៅយ៉ាងតែបើគាត់អាចញែករវាងភាពច្បាស់លាស់នឹងការមន្ទិលសង្ស័យបានមានន័យថាគាត់សង្ស័យមែនប៉ុន្តែគាត់អាចច្បាស់នឹងវាខ្លាំងជាងអាពីងទៅខាងណាមួយវាច្បាស់ជាងអញ្ចឹងណាគឺគាត់ត្រូវប្រតិបត្តិតាមភាពច្បាស់លាស់និងសយោតសាវី2ដងដោយយោងទៅលើប្រសាសន៍របស់រ៉ាស៊ូលុលឡោះសុលសាឡាមអំពីអ្នកដែលសង្ស័យរឿងសម្បះយ៉ាងថាផលយតហរសវាបទុំលីយុទីមអាឡៃហ៊ី
ទុំម៉ាលីយូសាលីមទុំម៉ាលីយស្ជូតសាយដតៃនីបាដាអៃយូសាលីមាមានន័យថាសូមឲ្យគាត់ស្វះស្វែងរកចំណុចត្រូវមានន័យថាឲ្យគាត់គិតទៅអាចំណុចណារឹងរបស់គាត់មានន័យថាគាត់ផ្អៀងទៅរកអាខ្វះតិចច្រើនជាងឬក៏ខ្វះច្រើនអាខ្វះច្រើនច្រើនជាងអញ្ចឹងបើគាត់ផ្អៀងទៅណាខាងណាច្បាស់ជាងយល់អាហ្នឹងទៅរួចឲ្យគាត់បំពេញវាបន្ថែមទៅបន្ទាប់មកឲ្យគាត់ឲ្យសាឡាមក្រោយមកត្រូវឲ្យសយុទ្ធពីរដងបន្ទាប់ពីគាត់ឲ្យសាឡាមរួចឲ្យសយុទ្ធពីរដងទៀតនេះធម្មតាកាលណាសយុទ្ធឲ្យសាឡាមឲ្យសយុទ្ធទៀតក្រោយពីសយុទ្ធហើយគឺឲ្យសាឡាមទៀតគឺត្រូវតែឲ្យសាឡាមអមសយុទ្ធសាវីនឹងឯងចឹងនេះគឺជាចំណុចដែលពាក់ព័ន្ធទៅនឹងការសយុទ្ធសាវីបីទីមទីឲ្យមើលអានឲ្យអានទៀតឡើងវិញដើម្បីយកចំណុចចងចាំណាព្រោះបើសិនជាលិនយកខ្លីៗមកពេកវាអត់អស់សាច់រឿងរបស់វាចឹងបានសាច់រឿងរបស់វាពេលខ្លះវាត្រូវក្រែលបន្តិចដោយសារវាមិនចប់សាច់រឿងរបស់វាចឹងហ្មងណាចា៎នេះគឺពាក់ព័ន្ធទៅនឹងការសយុទ្ធសាវីដែលមិនតបបងប្អូនអ្នកខ្លះគាត់បានសួរចឹងយើងឃើញថាផោះតាំងមានបញ្ជាក់យ៉ាងច្បាស់អ្វីដែលនប៊ីបានធ្វើហើយវានៅសល់តែការប្រតិបត្តិរបស់យើងទេព្រោះតែយើងអត់ទាន់ជួបយើងអត់ចាំទេតែពេលដែលយើងជួបអ៊ីនសាអល់ឡោះគឺយើងអាចចងចាំបានច្រើនយ៉ាង